ជនសង្ស័យ2នាក់រហស្សនាមប្រវណ្ណនិងប្រវត្តិត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនករណីលបងនារីរងគ្រោះយកទៅរំលោភខ្សែសន្តិវៈរួចប្លន់យកទ្រព្យសម្បត្តិភ្នំពេញជនសង្ស័យ2នាក់រហស្សនាមប្រវណ្ណនិងប្រវត្តិពាក់ព័ន្ធនឹងបទល្មើសលួចមានស្ថានទម្ងន់ទោសប្លន់យកទ្រព្យសម្បត្តិនិងរំលោភខ្សែសន្តិវៈស្ថានទម្ងន់ទោសរំលោភបោកជាច្រើនករណីហើយត្រូវបានកម្លាំងនគរបាលប៉ារដ្ឋបាលសង្កាត់ពងទឹកសហការជាមួយនឹងកម្លាំងជំនាញនគរបាលប្រមទ័ននៃអធិការដ្ឋាននគរបាលខណ្ឌដង្កោធ្វើការស្រាវជ្រាវបង្ក្រាបបានហើយកន្លងមកជនកំហុសទាំងពីរនាក់បានធ្វើការលួងលោមស្រីស្រីដែលជាក្មេងស្រីច្រើននាក់ឲ្យជឿលងស្រឡាញ់ពួកខ្លួនរួចហើយក៏នាំទៅកន្លែងស្ងាត់រួចធ្វើសកម្មភាពអីអីជាមួយគ្នាព្រមទាំងប្លន់យកទ្រព្យសម្បត្តិជាប់នឹងខ្លួនដូចជាគ្រឿងអលង្ការទ្រព្យសម្បត្តិនិងលុយជាដើមនគរបាលបានបញ្ជាក់ថាមានស្រីស្រីច្រើនអ្នកបានរងគ្រោះចូលក្នុងអន្តរស្នេហ៍បោកប្រាស់របស់ជនសង្ស័យទាំងពីរនាក់ដោយក្រុមនេះតែងតែធ្វើសកម្មភាពបានសម្រេចជាច្រើនលើករួចមកហើយក្នុងនោះគ្រាន់តែនៅក្នុងភូមិសាស្ត្រខណ្ឌដង្កោបានសម្រេច4លើកនៅថ្ងៃទី28ខែកក្កដាឆ្នាំ2024វេលាម៉ោង 8:30 នាទីលោកវរៈស្នេហ៍តូជាង60អធិការនគរបាលទទួលផែនប្រមត្តដឹកនាំកម្លាំងផ្នែកជំនាញនៃអធិការដ្ឋាននគរបាលខណ្ឌដង្កោសហការជាមួយនឹងកម្លាំងសមត្ថកិច្ចនគរបាលរដ្ឋបាលខណ្ឌពោធិ៍សែនជ័យធ្វើការបង្ក្រាបមុខសញ្ញាប្រព្រឹត្តបទល្មើសលួចមានស្ថានទម្ងន់ទោសប្លន់យកទ្រព្យសម្បត្តិនិងរំលោភខ្សែសន្តិវៈទៅលើជនរងគ្រោះចំនួន4នាក់ក្នុង4ករណីផ្សេងគ្នាករណីទី1នៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2023វេលាម៉ោង 20:08 នាទីជនចងសាយគង្លើនិងប៉ាពួកបានធ្វើសកម្មភាពចាប់រំលោភខ្សែសន្តិវៈនឹងប្លន់យកទ្រព្យសម្បត្តិម៉ាក iPhone X ពណ៌ខ្មៅមួយគ្រឿងនិងលុយចំនួន 50,000 រៀលរបស់ជនរងគ្រោះឈ្មោះវូសផេតស្រីអាយុ29ឆ្នាំនៅត្រង់ចំណុចវាលស្រែភូមិពារៀមសង្កាត់សាក់សំពើខណ្ឌដង្កោរាជធានីភ្នំពេញករណីទី2នៅថ្ងៃទី16ខែធ្នូឆ្នាំ2023ជនសង្ស័យខាងលើនឹងប៉ាពួកបានធ្វើសកម្មភាពចាប់រំលោភសត្វសន្តិវៈនិងប្លន់យកទ្រព្យសម្បត្តិដៃម៉ាក iPhone 11ចំនួន1ដើមលុយខ្មែរចំនួន 350,000 រៀលខ្សែកផ្លាទីន 95G ចំនួន1ខ្សែខ្សែសាកថ្មទ្រព្យសម្បត្តិ1ខ្សែរបស់ជនរងគ្រោះឈ្មោះអកភេត្រីអាយុ19ឆ្នាំត្រង់ចំណុចវាលស្រែនៅភូមិពេរៀមសង្កាត់សាក់សំពើខណ្ឌដង្កោរាជធានីភ្នំពេញករណីទី3នៅថ្ងៃទី20ខែធ្នូឆ្នាំ2023វេលាម៉ោង 20:35 នាទីជនសង្ស័យខាងលើនឹងប៉ាពូបានធ្វើសកម្មភាពចាប់រំលោភខ្សែសន្តិវៈនិងប្លន់យកទ្រព្យសម្បត្តិដៃម៉ាក iPhone 11 Pro Max ចំនួន1គ្រឿងរបស់ជនរងគ្រោះឈ្មោះសចភេទស្រីអាយុ21ឆ្នាំនៅត្រង់ចំណុចវាលស្រែភូមិពារៀមសង្កាត់សាក់សំពើខណ្ឌដង្កោរាជធានីភ្នំពេញករណីទី4នៅថ្ងៃទី5ខែមករាឆ្នាំ2024វេលាម៉ោង 17:30 នាទីជនសង្ស័យខាងលើនឹងប៉ាពួកបានធ្វើសកម្មភាពចាប់រំលោភខ្សែសន្តិវៈនិងប្លន់យកទ្រព្យសម្បត្តិដៃចិញ្ចៀនខ្សែកនាឡិការបស់ជនរងគ្រោះឈ្មោះឈូចសហភេទស្រីអាយុ18ឆ្នាំនៅត្រង់ចំណុចវាលស្រែភូមិពីមរៀមសង្កាត់សាក់សំពើខណ្ឌដង្កោរាជធានីភ្នំពេញនៅវេលាម៉ោង 8:30 នាទីថ្ងៃទី28ខែកក្កដាឆ្នាំ2024សមត្ថកិច្ចបានធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះសិទ្ធបណៈហៅប្រវ័នភេទប្រុសអាយុ23ឆ្នាំជាជនជាតិខ្មែរមករបរមិនពិតប្រាកដស្នាក់នៅផ្ទះជួលស្ថិតនៅក្នុងភូមិព្រៃព្រៃខាងជើងសង្កាត់ចាំចាកទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញឃាត់ខ្លួននៅចំណុចមុខផ្សារចម្ពោះវ័នស្ថិតនៅក្នុងភូមិចម្ពោះវ័នសង្កាត់ចាំចាកទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញយកមកធ្វើការសាកសួរនៅអធិការដ្ឋាននគរបាលខណ្ឌដង្កោដើម្បីចាត់ការតាមនីតិវិធីច្បាប់លើកមកដល់វេលាម៉ោង 12:00 នាទីថ្ងៃឆ្នាំដដែលសមត្ថកិច្ចបានធ្វើការស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យប៉ពួកម្នាក់ទៀតឈ្មោះចូលរដ្ឋហៅប្រវត្តិ
ភេទប្រុសអាយុ21ឆ្នាំជាជនជាតិខ្មែរមុខរបរមិនពិតប្រកបនៅត្រង់ចំណុចផ្ទះជួលស្ថិតនៅភូមិតាកេសង្កាត់កំបូខណ្ឌកំបូរាជធានីភ្នំពេញយកមកធ្វើការសាកសួរនៅអធិការដ្ឋាននគរបាលខណ្ឌដង្កោតាមនីតិវិធីច្បាប់តែម្ដង។